ូនស្រីដ៏មានប្រជាប្រិយភាពរបស់លោកប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីโกដូទូទេនៅថ្ងៃប្រហ័សទី11ខែវិច្ឆិកាបានចូលរួមជាមួយនឹងបកនយោបាយថ្មីមួយគណៈការបរិឆេទបិទឈប់ឲ្យផ្លាស់ប្ដូរបេក្ខជនសម្រាប់ការបោះឆ្នោតប្រធានាធិបតីនៅក្នុងឆ្នាំ2022នៅសល់តែប៉ុន្មានថ្ងៃប៉ុណ្ណោះលោកស្រីសារ៉ាដូទូទេកាពីអូវ័យ43ឆ្នាំនៅថ្ងៃអង្គារសប្ដាហ៍នេះបានដកបេក្ខភាពចេញពីការបោះឆ្នោតជ្រើសរើសអភិបាលក្រុងដាវ៉ាវលោកស្រីបានទទួលការគាំទ្រនាំមកគេក្នុងបេក្ខភាពប្រធានាធិបតីតាមរយៈការស្ទង់មតិឆ្នាំនេះផ្ទុយទៅវិញលោកស្រីបាននិយាយដដែលថាលោកស្រីមិនមានចំណាប់អារម្មណ៍ប្ដូរតំណែងនេះទេលោកស្រីសារ៉ាគឺជាមេដឹកនាំដ៏មានសក្តានុពលមួយនិងមានលក្ខណៈសម្បត្តិច្រើននេះបើតាមសមាជិកសភាលោកម៉ាទីនរ៉ូម៉ូដេសប្រធានបក្សឡាហ្កាអ្នកប្រជាធិបតេយ្យមូស្លីមដែលដកស្រង់ចុះផ្សាយដោយទីភ្នាក់ងារព័ត៌មានរយទ័រគណៈបក្សនេះបានតែងតាំងបេក្ខជនសម្រាប់តំណែងប្រធាននាយកប្រដ័យនិងអនុប្រធាននាយកប្រដ័យប៉ុន្តែអ្នកទាំងនោះត្រូវបានគេមើលឃើញថាជាអ្នកចាំកន្លែងអាចនឹងផ្លាស់ប្ដូរនៅនីតិចុងក្រោយមុនថ្ងៃផុតកំណត់ផ្លាស់ប្ដូរបេក្ខភាពនៅថ្ងៃទី15ខែវិច្ឆិការីឯគណៈបក្សប្រជាធិបតេយ្យអំណាចប្រជាជនហ្វីលីពីនរបស់ឪពុកលោកស្រីបានលើកឡើងនៅថ្ងៃពុធនេះថាគណៈបក្សលោកនឹងចាប់អារម្មណ៍ជាខ្លាំងក្នុងចលនារបស់លោកស្រីសារ៉ានីដោយបន្ថែមថាការសម្រេចចិត្តចូលប្រជែងក្នុងតំណែងថ្នាក់ជាតិពិតជាប៉ះពាល់ដល់ទស្សនវិជ្ជានយោបាយជាតិមែនទែនទៅលោកដូទេដែលមានវ័យ76ឆ្នាំនេះធ្លាប់បានប្រកាសថាមិនបន្តតំណែងឲ្យគេបោះឆ្នោតម្ដងទៀតឡើយប៉ុន្តែលោកបានសម្រេចចិត្តចូលរួមវិញ11ម៉ោងមុនពេលផុតកំណត់ការផ្លាស់ប្ដូរបេក្ខភាពក្នុងការបោះឆ្នោតឆ្នាំ2015ហេតុនេះហើយទើបអ្នកខ្លាំមើលនយោបាយហ្វីលីពីនរំពឹងថាកូនស្រីរបស់លោកក៏អាចធ្វើដូចនេះដែរតាមរយទ័រអ្នកវិភាគនយោបាយលោកធីម៉ារ៉ូរីវេរ៉ានិយាយថាច្បាស់ណាស់លោកស្រីសារ៉ានឹងស្វែងរកតំណែងថ្នាក់ជាតិលើពីនេះឱកាសដែលអនុញ្ញាតឲ្យលោកស្រីចាប់ដៃគូជាមួយនឹងបេក្ខភាពប្រធានាធិបតីដ៏មានប្រជាប្រិយភាពលោក Ferdinand Macron នៅតែមានប្រទេសអាស៊ីអាគ្នេយ៍ដែលមានប្រជាជនជាង110លាននាក់នេះនឹងមានការបោះឆ្នោតជ្រើសរើសគណៈអភិបាលរហូតដល់ប្រធានាធិបតីនៅខែឧសភាឆ្នាំ2022នេះ